នេះគឺជាកេរដំណែលធម្មជាតិនៃប្រទេសកម្ពុជាដែលយើងមិនអាចកាត់ស្មានបានចំណងដែលចងភ្ជាប់ពួកយើងទាំងអស់គ្នាទៅនឹងទឹកដីនេះវាបានចាក់ស្រេះជ្រៅក្នុងបេះដូងរបស់ពួកយើងទៅហើយនៅក្នុងប្រព័ន្ធអេកូឡូស៊ីទាំងនេះសម្បូរទៅដោយជីវៈចម្រុះសម្បូរបែបមានជីវិតនៃជីវិតសត្វព្រៃយើងនឹងធម្មជាតិគឺតែមួយ